រថភ្លើងពិសេសរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានធ្វើដំណើរទៅដល់ទឹកដីវៀតណាមនៅព្រឹកថ្ងៃអង្គារទី26ខែកុម្ភៈឆ្នាំ2019នេះហើយខណៈលោកដូណាល់ត្រាំកំពុងជិះយន្តហោះមកកាន់ទីក្រុងហាណូយនេះបើតាមការជីមសាយដែលទីភ្នាក់ងារព័ត៌មានយន្តហោះនៅថ្ងៃអង្គារទី26ខែកុម្ភៈឆ្នាំ2019លោកគីមចុងអ៊ុនបានធ្វើដំណើរទៅដល់ស្ថានីយ៍រថភ្លើងទីក្រុងដុងដាងរបស់វៀតណាមមានព្រមប្រទល់ជាប់ជាមួយចិននៅព្រឹកថ្ងៃអង្គារទី26ខែកុម្ភៈបន្ទាប់ពីជិះរថភ្លើងក្នុងចម្ងាយផ្លូវជាង4500គីឡូម៉ែត្រហើយលោកនឹងត្រូវជិះរថយន្តបន្តឆ្ពោះទៅកាន់ទីក្រុងហាណូយក្នុងចម្ងាយផ្លូវ170គីឡូម៉ែត្រជាទីដែលមេដឹកនាំកូរ៉េខាងជើងរូបនេះត្រូវចូលរួមកិច្ចប្រជុំកំពូលជាមួយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំពីថ្ងៃពុធរហូតដល់ថ្ងៃប្រហ័សខែកុម្ភៈឆ្នាំ2019សេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត